ជាយើងបានចំអិនរួចរាល់ហើយចាមុនបន្តជាមួយនឹងមុំហូបទី 3 ជាបន្តនោះកម្មវិធីរបស់យើងខ្ញុំក៏សូមពេលអនុញ្ញាតសម្រាប់បន្តិចសិន